Ford Ranger P-Hail ស៊េរីឆ្នាំ2025ប្រភេទ Plug-in Hybrid សាំងលាយអគ្គិសនីចេញហើយហើយនឹងមាន4 model សម្រាប់ជ្រើសរើសតែតម្លៃវិញក៏មិនណយដែរយោងតាមគេហទំព័ររបស់ក្រុមហ៊ុន Ford ប្រចាំប្រទេស Australia រថយន្ត Ford Ranger P-Hail ស៊េរីឆ្នាំ2025នឹងទទួលបានជម្រើសម៉ាស៊ីនកូនកាត់ Plug-in Hybrid និងមាន4 model សម្រាប់ជ្រើសរើសគឺ P-Hail Stormtrak P-Hail Wildtrak P-Hail Sport និង P-Hail XLT ហើយក្រុមនឹងចេញលក់ជាសកលនៅឆ្នាំក្រោយនេះជាមួយនឹងតម្លៃលក់ $75,000 ដល់$90,000ក្នុងទីផ្សារប្រទេសអូស្ត្រាលី Ford Ranger P-Hail ស៊េរីឆ្នាំ2025នេះនឹងដំណើរការដោយប្រព័ន្ធ Plug-in Hybrid ធ្វើការរួមគ្នាជាមួយនឹងម៉ាស៊ីនសាំងចំណុះ 2.3 លីត្រ Turbo Charge ទំហំ4ស៊ីឡាំងមានកម្លាំង297សេះនិងកម្លាំងរមួល452ញូតុនម៉ែត្រនិងម៉ូទ័រអគ្គិសនីចំនួន1ទំហំ100សេះអាចផលិតកម្លាំងសរុបបានចំនួន275សេះនិងកម្លាំងរមួល690ញូតុនម៉ែត្រគួបជាមួយនឹងអាគុយទំហំ 11.8 គីឡូវ៉ាត់ម៉ោងអាចបើកបរបានចម្ងាយ45គីឡូម៉ែត្រដោយប្រើប្រាស់ថាមពលអគ្គិសនីសុទ្ធនិងភ្ជាប់មកជាមួយនឹងប្រអប់លេខអូតូ10វ៉ាត់និងប្រភេទបើកបរប៉ុង2 E4WD និងមានរបៀបបើកបរចំនួន4គឺ EV Auto គឺជា mode បើកបរស្វ័យប្រវត្តិដែលរថយន្តនឹងកំណត់ទៅតាមស្ថានភាពផ្លូវ EV Now គឺជា mode បើកបរដោយប្រើថាមពលអគ្គិសនីសុទ្ធដែលសាកថ្មមួយពេញអាចជិះបាន45គីឡូម៉ែត្រ EV Later គឺជា mode បើកបរដែលប្រើប្រាស់សាំងសុទ្ធដោយរក្សាថាមពលអគ្គិសនីទុកប្រើប្រាស់ពេលក្រោយនិង EV Charge គឺជា mode បើកបរបណ្ដាសាកអាគុយបណ្ដាចំពោះសមត្ថភាពអស់សណ្ដោងវិញរថយន្តថ្មីនេះអាចអស់សណ្ដោងបានទម្ងន់រហូតទៅដល់3500គីឡូក្រាមរថយន្តនេះក៏មានមុខងារ Power Pro On Board ដែលមានសមត្ថភាពអាចបញ្ចេញថាមពលអគ្គិសនីមកប្រើប្រាស់ផ្សេងៗដូចជាដាំបាយអាំងសាច់រហូតទៅដល់6.9គីឡូវ៉ាត់នៅកន្ទុយទ្រុងដឹកផ្នែកខាងក្រោយលើសពីនេះទៅទៀតរថយន្ត Ranger P-Hail ស៊េរីឆ្នាំ2025ទាំង4 model នេះ model P-Hail Stormtrak គឺគួរឲ្យចាប់អារម្មណ៍ជាងគេដោយសារទទួលបានការរចនាយ៉ាងកង់ថ្មីទំហំ18អ៊ីងប៉ាណាថ្មី Honeycomb កាងការពារថ្មីការរចនាតួខ្លួនថ្មីចង្កៀងមុខ Matrix LED ប្រព័ន្ធកាមេរ៉ា360ដឺក្រេប្រព័ន្ធសំឡេង BNO ចំនួន10ចំណុចនិងអេក្រង់ Touch Screen ទំហំ12អ៊ីងជាដើមតើបងប្អូនយល់យ៉ាងណាដែរចំពោះរថយន្តស៊េរីថ្មីនេះបើមានលក់នៅកម្ពុជាតើបងប្អូនជ្រើសរើស model មួយណាសូមអរគុណសម្រាប់ការចូលទស្សនាវីដេអូរបស់ Admin សូមអរគុណសូមជម្រាបលា The Ford Ranger P-Hail or plug-in hybrid electric vehicle gives you everything you love about the Ranger and much more.